เกะนังสงสาจังรอบองเกะชุมก็ดังได้แต่เนื้อตรอมสรอลันกายวิการอบองเกะกูอ้ายขนันแต่ขยมเนื้อจันខ្ញុំចាញ់សងសាចាំងគេពេលដែលខ្ញុំសួរគេប្រាំខ្ញុំថាអង្គជិនគេថាអង្គជិនតែតាមការពិនគេមិនទាន់ភ្លេចម្នាក់នោះទេបើមិនស្រឡាញ់អូនអើយប្រាំបងបានកុំអោយបងឈួតព្រោះស្នេហ៍តែម្នាក់ឯងព្រោះបងមិនមែនដូចជាតំខ្តាសម្រាប់ជីវ៉ាយកមកកំដរហើយអូនមើលឃើញបងល្អតែពេលត្រូវការចាំងរបងអូនសងសាចាំងអូនត្រឹមញាំងដល់តៃសូមស្រីជុំនឹងគេព្រោះពេលនេះមៀមមេអូនមានបងសងសាចាំងអូនត្រឹមញាំងដល់តៃឬស្រីទុំសំខាន់ជាងបងឬស្នេហ៍ស្នងអូនទុកបងដូចតង់កតាកំដរអូនសងសាចាំងអូនត្រឹមញាក់ដល់តៃ
chứ chăm na ôn ơi.